កូនប្រុសកូនស្រីមានម្ដាយអើយដល់ថ្ងៃគេយកម្ដាយទៅវិញហើយកូនបែរទៅ7 8វត្តហើយអត់ឃើញកូនមកទេម៉ែឃ្លានណាស់កូនហើយដល់ម៉ោងគេយកម្ដាយទៅវិញឥឡូវហើយ កូននៅសល់សុកឯណាអត់ដឹងថាម្ដាយវេទនាណាស់កូនកានកូនម្ដាយនៅរស់កូនដឹងទេថាម្ដាយធ្វើអំពើយ៉ាងណាខ្លះដើម្បីកូនឥឡូវជ្រុលជ្រោះធ្លាក់ជាប្រែតហើយណាកូនអើយឃ្លានណាគេយកម្ដាយទៅវិញឥឡូវហើយកូនកូនហើយកូនកូនមានម្ដាយតើកូននៅឯណា ម្ដាយអស់ពេលតួនាទីនៅឥឡូវហើយកូនគេយកទៅឥឡូវហើយតើកូននៅឯណាមកយកចំបាយចម្លនំចំណីឲ្យកូនកូនឥឡូវមិនក៏កូនមិនយកឲ្យម្ដាយវិញកាកូនម្ដាយនៅរស់កូនហើយបែរនៅសពគ្រប់ដើម្បីកូនឃ្លានណាលោកអើយឃ្លានណាខ្ញុំឃ្លានណាលោកកូនហើយកូនកូននៅឯណាកូនប្រុសកូនស្រីមានម្ដាយមិនដេចមិនយកបាយចំណីយកមកឲ្យម្ដាយម្ដាយដើរគ្រប់ច្រកលហកឃើញតែញាតគេអត់ឃើញញាតឯងទេលោកចាស់អើយកូនហើយកូនកូននៅឯណាមកជួយម្ដាយផងយកចំណីបាយចម្លយកមកឲ្យម៉ែកូនអើយដល់ម៉ោងគេយកម៉ែទៅវិញឥឡូវហើយខ្ញុំមិនទាន់អស់ចិត្តទេមិនទាន់ដល់ម៉ោងទៅដល់រកកូនខ្ញុំបន្តិចទៀតតែមើលកូនខ្ញុំគីឡូវាមកខ្ញុំរកមិនទាន់ឃើញមិនទាន់អស់ចិត្តដើររកបន្តិចតិចសិនអូយឃ្លានណាឃ្លានណាលោកអើយ7ថ្ងៃហើយមិនបានអីហូបគេទេដើររកកូន អឺលុយបាដល់ថ្ងៃខ្ញុំចាប់ប្រេតទៅវិញហើយ លឺទេមេហ៎ឥឡូវបាត់ម៉ានចឹងមេបើកបញ្ជីមើល បាត់ប្រេត4នាក់ 4នាក់មួយអ្នកខ្លះមេ មួយមួយឯសុតមួយទៀតមួយតម្រុយមួយទៀតមួយដើមឈើមួយទៀតមួយហាក់មួយគេវិញអូមួយ ចាក់យ៉ាហ្នឹងមេ អឺ អឺហ្នឹងហើយមេបាត់យូរណា អាយុមួយដល់អាយុណា ហ្នឹងហើយ អត់ទេបាយើងទទួលជាម្នាក់លើមកសក់ប្រេត4នាក់ទៀតចង់យើងចាប់ប្រេត ទៅមេទៅទៅចឹង ហេវ៉ាដើររកកូនអត់ឃើញទេលោកអើយកូនហើយកូនកូននៅឯណាគេដល់ម៉ោងមកអូម្ដាយទៅវិញឥឡូវហើយកូនខ្ញុំឃ្លានណាលោកកូនអើយខ្ញុំឃ្លានណាហេវ៉ាស្រេកទឹកផងហេវណាកូនអើយណែហេវណាកូន គេយកម្ដាយទៅវិញឥឡូវហើយទៅទទួលទារុណកម្មឥឡូវហើយកូនហើយម្ដាយមិនទាន់បានអីហូបទេកូនហើយកូនកូនឃើញតែញាតគេចុះញាតខ្ញុំនៅឯណាកូនត្រីម្ដាយម្ដាយដើរសោះខ្យល់ហើយឃ្លាតណាស់លោកអើយលោកឃ្លាតណាស់ ជប់ប្រេតជប់ប្រេតជប់ប្រេតជប់ យសុយលឿនលឿនយកមករៀនយកមកតាមរយយាយលឿនយាយយាយយាយ ឯងទៅវិញពេលទៅវិញណា អូយអត់ទេឡើយយកមកបានយកមករៀនអើយឃ្លានណាអើទេយកមករៀនអត់ទេអត់ទេអត់ទេខ្ញុំចំតែកន្លះម៉ោងទៀតទេដល់រកកូនខ្ញុំលឿនលឿនសុំរៀនខ្ញុំអត់ទាន់ទៅទេ អត់ទេ លើទៅខ្ញុំសុំតែកន្លះម៉ោងទៀតទេលោកអើយលោកកន្លះម៉ោងទៀតទេអូលោកយំរៀនយំបាលខ្ញុំសុំពេល សួរអីសួរគេ យាយឯង សុំតែកន្លះម៉ោងទៀតទេលោកយមរាជលោកយមបាទដល់រកកូនខ្ញុំនោះខ្ញុំឃើញមនុស្សនោះជុំជុំគេលោកកូនខ្ញុំនៅនឹងលោកយមរាជសុំតែកន្លះម៉ោង ឲ្យកន្លះម៉ោងទៀតបានតែនិយាយធ្វើម៉េចឲ្យបានណា អរគុណលោកយម បានណា រាជ អត់បានទេណា រត់បានអត់ទេ លឿនណា រត់បានធ្វើសានរួ ច និយាយទៅចាប់ជាងគេដល់ហើយ ខ្ញុំរកកូនចៅខ្ញុំអត់ឃើញទេយមរាជអើយយមបាលអើយខ្ញុំដើររកជាងកន្លះខែនេះអត់ឃើញទេ ឲ្យទៅតែកន្លះម៉ោងទៀតតែអត់ឃើញ រត់មកទៀតណា ចា បានឃើញបានយកចូលសានរួច ចា មកមេទៅខ្ញុំទុកឲ្យយាយតែកន្លះម៉ោងទៀតបើអត់ឃើញពីកន្លះម៉ោងទៀតខ្ញុំចាប់យកយាយយកទៅវិញហើយខ្ញុំគុំយាយដែរហោលឿន តោះ នឹងហើយយមរាជឃើញកូនខ្ញុំហើយមើលតែភាពកូនខ្ញុំទៅយមរាជអើយ មើលកូនយាយឯងល្អណាស់ឃើញអញ្ចឹង ហើយតែធំខ្លួនណា វាឃើញអញ្ចឹង ធ្វើចឹងហូត កាត់ព្រៃឆ្លងភ្នំយមរាជខ្ញុំដើរគ្រប់ឆលហកគ្រប់វត្តឡើងភ្នំវាឡើងរកកូនកូនមានម្ដាយកូនមានម្ដាយម្ដាយក្លៀនណាស់កូនណែអីក៏កូនមិនយកឲ្យម្ដាយហូបផងកូនអើយនៅពពាក់ពពូនកូនហើយកូន យាយ ម្ដាយដើរគ្រប់ច្រករហូត នឹងទៅពេលយកយាយទៅវិញណាយាយយាយរកកូនឃើញទៅចឹង ឥឡូវមកជួបកូនខ្ញុំនៅវត្តបើកងនៅពពាក់ពពូខ្ញុំដើររក7វត្តហើយមកកន្លះខែហើយអត់ទាន់បានជួបញាតិខៅសណ្ដានខ្ញុំទេគេអត់ធ្វើបុណ្យធ្វើទានដាក់ឲ្យខ្ញុំទេ ហើយកូនយាយក៏យ៉ាប់យ៉ាប់វិញទេ មែនណាយាយ ខ្ញុំបាលអើយជួយខ្ញុំ អេដូចចាប់ទៅដល់កូនយាយដល់ ពេលយាយពេលយាយនៅរួធ្វើអ្វីខ្លះធ្វើបាបអ្វីខ្លះ ខ្ញុំអត់មានធ្វើអីទេលោកយំបាលខ្ញុំទៅពាក់គេច្រើនពេកខ្ញុំធានាលុយឲ្យគេខ្ញុំយកលុយឲ្យគេគេអត់សងគេយក ហីយាយជប់ខ្ញុំធ្វើកាត់មកយាយតិចទៅពាក់រឿងអីគេ ច្បាស់តែម្ចាស់បំណុលគេមកយកពីខ្ញុំគេឡើងការទៅជាដើមឲ្យខ្ញុំអត់អីសងគេខ្ញុំយកឲ្យគេទេលុយហ្នឹងខ្ញុំ តែខ្ញុំសុំសួរយាយឯងតែកូនអត់មានឃើញមកវត្តមកអីគេចឹង អត់គេខឹងខ្ញុំយកលុយហ្នឹងឲ្យគេតើគេអត់សងគេកាច់ការជាដើមម្ចាស់បំណុលនឹងខ្ញុំឈឺចិត្តពេកខ្ញុំអត់ដង្ហើមក៏ឆ្លាប់ទៅបាន ឥឡូវចេះកាត់ទូគាត់អត់ឬកាត់ទូអត់កាត់ទូ ចឹងទៅ យើងឲ្យហាណាំងគាត់ទៅ ចឹងឲ្យហាតកម្មគាត់ឲ្យគាត់ទៅចាប់ចិត្តថ្មីអីចឹង អឺ មកយាយខ្ញុំនាំយាយទៅ អរគុណយមរា ខ្ញុំមិននឹកយាយទេ អរគុណខ្ញុំរួចទុកទោសហើយអរគុណលោកយមរាជអរគុណលោកយមបាលខ្ញុំទៅចាប់ទៀតធ្វើមនុស្សល្អ យាយយាយទៅសាកឲ្យធ្វើល្អធប់យកលុយគេទៀត ចាចា យកលុយគេទៀតហើយយកទៅពាក់កូនកូនអី អងៀបសួរ ជំរាបសួរបងប្អូនទាំងគ្នាជាគាំទ្រខ្ញុំផង ខ្ញុំឈ្មោះយេស៊ូសូមបងប្អូនជួយឲ្យបេះដូងជួយ ឡាយ follow ជួយ like បើសិនជាមានពីសម្ដីណាដែលខុសឆ្គងជួយឲ្យអភ័យ ខ្ញុំរហូតដល់បងប្អូនជួការរហូតខ្ញុំ មេមេឡំ មេឡំមេឡំ នេះយកមករៀន នេះលោកជំរាបថ្ងៃនេះជាម៉ាសុចគាត់ជាអ្នកបើកកម្មវិធី ថតកម្ម ថតរឿងប្រែ សូមអរគុណសូម បាយ ហើយនឹងជួយ follow ខ្ញុំអ្នកមួយផងណា អរគុណ។